ាតអាយតុលពាក់គ្រីនម៉ាល់ឧបធម្មផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហើតសៀងភីអ៊ីវសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់សូមស្វាគមន៍កម្មវិធី Cambodian Idol វគ្គ Green Mile ជាបន្តនេះជាពេលវេលារបស់កញ្ញាយូទីសบายរំភើបមែនតើនៅពេលដែលបានមកដល់វគ្គនេះចាប់ពីវគ្គនេះមួយមួយមកមានរំខានយើងពិបាកខ្លះដែរមិនមែនបងសំនេះបានហាត់សមនឹងត្រៀមខ្លួនជាមួយនៅលោកគ្រូភ្លេងតែនេះមានពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះមុនពេលច្រៀងហាក់ដូចជាពិបាកបន្តិចសម្រាប់រូបនាងមកដល់វគ្គនេះគេថាផ្លែកហើយក៏រៀងពិបាកជាងមុនដែរព្រោះថាតាមវគ្គដំបូងនេះគឺមានតែចាណូដល់ពេលមកដល់វគ្គនេះមានបែនឬសលេងព្រោះជាងមុនទៅទៀតតើអ្វីៗបានប្រសើរជាងមុននៅពេលដែលនាងបានសមជាមួយនឹងក្រុមភ្លេងចាំមើលថាយុបមិញនាងជ្រៀងបានកម្រិតណាស្ទីលបន្តិចតែមិនដឹងយ៉ាងណានោះទេសួស្តីយុទីស្ដីបងបាទមកយាយចំពោះការសម្ដែងយប់មិញអត់អីបងមានអារម្មណ៍ភើបហើយសប្បាយមែនតើនៅពេលដែលសម្ដែងហើយបាទចាយកឃើញមិនដែរចំពោះខ្លួនឯងយកថាមិនដឹងខ្លួនឯងថាជាប់ឬមួយក៏ធ្លាក់អីបងតែសប្បាយចិត្តនឹងការច្រៀងនឹងការធ្វើសម្ដែងអស់ពីសមត្ថភាពខ្លួនឯងបាទតកតងនឹងការសម្ដែងបងប្អូនយប់មិញគឺពួកបងមើលមកគឺទី1គឺការរៀបចំខ្លួនគឺបានស្អាតចា
កអាវពណ៌ទឹកមាសអីចឹងទៅវាដូចថាមានភាពលេចធ្លោជាមួយនឹងភ្លើងរបស់យើងណាហើយការរៀបចំខ្លួនគឺសមតសាបានស្អាតបងអរគុណហើយជាពិសេសគឺបកស្រាយបទចម្រៀងមកបទនេះគឺចេះបង្កើតក្បាច់រាំតិចតិចមើលទៅគឺគួរឲ្យចូលចិត្តណាចាបងតែសម្រាប់ការដែលបកស្រាយបទចម្រៀងទាំងមូលពួកបងសង្កេតឃើញថាយូទីដូចជាហាក់ដូចជាប្រើប្រាស់សមត្ថភាពនៅក្នុងការច្រៀងប្រើសលេងរបស់ខ្លួនឯងដូចជារៀងអួលច្រើនសម្បត្តិបានចាបើវិភាគទៅវគ្គមុនបងធ្វើបានវគ្គមុនធ្វើបានល្អជាងនេះច្រើនបាទវគ្គមួយនេះស្ដាប់ទៅគឺកន្លែងដែលឡើងអត់សូវបានល្អជាហើយបើចំណុចដែលកន្លែងដែលទៀបស្ដាប់អត់សូវបានហ្មងចាអូនចុះអត់ដល់ហើយវាដូចអួលវាអត់ច្បាស់ហ่าសលេងមានន័យថាសលេងរបស់យើងអត់សូវ clear ប៉ុន្តែបងសរសើរចំពោះការខំប្រឹងប្រែងរបស់បងអូនដែលទោះបីថាមានការហូរកជ្រៀវលើកទឹកចិត្តពីទស្សនិកជនក៏ដោយក៏យើងអត់បែកអារម្មណ៍យើងនៅតែរក្សាបានរួមផងរួមផងចាយើងនៅតែព្យាយាមធ្វើតតបានធ្លាប់ឯងពីមុនមកធ្លាប់ច្រៀងដូចថាមានទស្សនិកជនចូលរួមទេសនាយើងច្រើនអីចឹងអត់ដែលធ្លាប់បងអត់ដែលទេណោះដូចថាលើកទី1ចាហើយដល់ពេលឃើញគេគ្រប់គ្រងគេហូគេអីចឹងទៅចាបងមានអារម្មណ៍ថាសប្បាយរីករាយខ្ញុំហើមែនតើទី1គឺអត់ដែលឃើញទស្សនភាពបែបហ្នឹងឯងលើកទី1បាទដែលឃើញទស្សនភាពបែបហ្នឹងហើយសប្បាយគឺកាន់តែមានកម្លាំងចិត្តខំប្រឹងសម្លែងឡើងបាទចាងាកមកកម្មវិធីរបស់យើងវិញគឺក្រោយពីមើលឃើញពីការសម្ដែងសមត្ថភាពរបស់បងអូនរួចហើយពួកបង14នាក់បានធ្វើការពិភាក្សាដើម្បីសម្រេចចិត្តពីព្រោះបេក្ខជនដែលអាចឈ្មោះទៅកាន់វគ្គខាងមុខទៀតបានគឺជាបេក្ខជនដែលមានសមត្ថភាពគ្រប់គ្រាន់ហើយចេះបត់បែនទៅតាមកលៈទេសៈទៅតាមប្រភេទបទចម្រៀងដែលកម្មវិធីតម្រូវឲ្យចា៎ពីមួយវគ្គទៅមួយវគ្គយើងតែងតែមានការផ្លាស់ប្ដូរតែសម្រាប់បងអូនយូទីនៅមានចំណុចខ្វះខាតច្រើនដូច្នេះសម្រាប់វគ្គ live show បន្តទៀតសូមចូលរួមសោកស្ដាយចា៎ហើយបងសង្ឃឹមថាបងអូននឹងខិតខំបន្ថែមទៀតចា៎អរគុណបងអរគុណយូទីចា៎អរគុណច្រើនបងបែអូនខ្លែបងអូចា៎សោកស្ដាយមែនតើណាមិនបានសម្រេចទេនាងត្រូវចាក់ចេញពីកម្មវិធីត្រឹមនេះហើយសុំបងយើងនឹងជុំទីកន្លែង